ឡូវយើងទៅងាកទៅចាប់អារម្មណ៍ព័ត៌មានដែលតាក់ទងទៅនឹងវិស័យស្រូវអង្ករវិញម្ដងបាទក្រៅអំពីប្រទេសកម្ពុជាជាប្រទេសកម្ពុជាជាប្រទេសនាំចេញអង្ករទៅកាន់ទីផ្សារក្រៅប្រទេសនោះកម្ពុជាយើងក៏ជាប្រទេសនាំចូលអង្ករពីក្រៅប្រទេសផងដែរហើយកន្លងមកក៏តែតមានព័ត៌មានលើកឡើងក៏ដូចជាការព្រួយរបស់ព្រួយបារម្ភរបស់បងប្អូនម្ចាស់រោងសិនកិនស្រូវមួយចំនួនក៏ដូចជាក្រុមហ៊ុននាំចេញអង្ករថាមានអង្ករជាច្រើនបាននាំចូលមកក្នុងប្រទេសកម្ពុជាពីប្រទេសជិតខាងជាពិសេសគឺអង្ករពីប្រទេសវៀតណាមតែម្ដងប៉ុន្តែទន្ទឹមនឹងនេះដែរបាទឃើញថាមន្ត្រីរបស់ក្រសួងពាណិជ្ជកម្មបានអះអាងថាអង្គរដែលនាំចូលពីវៀតណាមគឺព័ត៌មានដែលនាំព័ត៌មានដែលអះអាងថាមានអង្គរនាំចូលពីវៀតណាមគឺគ្មានប្រភពច្បាស់លាស់នោះទេបើមន្ត្រីជាន់ខ្ពស់ក្រសួងពាណិជ្ជកម្មបានអះអាងថាព័ត៌មាននៃការនាំចូលអង្គរពីវៀតណាមចូលមកលក់នៅក្នុងទីផ្សារប្រទេសកម្ពុជានៅតែជាព័ត៌មានមិនទាន់ជាក់លាក់មិនទាន់ជាក់លាក់ហើយគ្មានប្រសិទ្ធភាពពិតប្រាកដហើយគ្មានភាពពិតប្រាកដខណៈដែលពាណិជ្ជករក្នុងវិស័យស្រូវអង្ករបន្តព្រួយបារម្ភនឹងគ្មានដំណោះស្រាយអសមស្របណាមួយពីអាជ្ញាធរពាក់ព័ន្ធថ្លែងប្រាប់អ្នកសារព័ត៌មាននៅក្នុងឱកាសចូលរួមសិក្ខាសាលាពីការប្រឆាំងនឹងការលក់បង្ខូចថ្លៃនិងវិធានប្រភពដើមទំនិញនៅក្រសួងពាណិជ្ជកម្មកាលពីម្សិលមិញឯកឧត្តមសុកសុភ័ក្រអនុរដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មបានលើកឡើងថាបញ្ហាដែលលើកឡើងថាវៀតណាមនាំចូលអង្ករមកប្រទេសកម្ពុជាមិនទាន់ជាការពិតនោះទេដោយសារវៀតណាមជាប្រទេសនាំចូលស្រូវច្រើនពីប្រទេសកម្ពុជាឈ្មោះរបស់វៀតណាមសម្បូរលុយច្រើនជាងនេះជាងឈ្មោះកម្ពុជាដូចនេះគេមានប្រៀបក្នុងការទិញយកទិន្នផលស្រូវពីប្រទេសកម្ពុជានៅពេលប្រមូលផលបាទឥឡូវសូមស្ដាប់ប្រសាសន៍របស់អាដាមសុកសុភ័ក្របន្តិចបាទតើតើនឹងកនេះជាពាក្យចាមរាមទេតាពិតទៅវៀតណាមលោកទិញស្រូវពីយើងទិញកពីយើងទៅលក់នៅក្រៅប្រទេសដែរព្រោះវៀតណាមទឹកដីរបស់វៀតណាមមួយចំនួនគឺគាត់អាចផលិតអង្ករកៅអូបានទេអញ្ចឹងគាត់ចូលមកទិញអង្ករកៅអូហើយនឹងស្រូវដែលពូជស្រូវដែលផលិតចេញជាអង្ករកៅអូនោះដើម្បីយកទៅលក់នៅស្រុកក្រៅបានថ្លៃហើយហេតុអីបានគាត់ធ្វើអញ្ចឹងព្រោះបច្ចេកវិទ្យាក្នុងការកិនរបស់គាត់គឺល្អជាងយើងអគិសនីគាត់ថោកជាងយើងឃ្លាំងស្តុករបស់គាត់ល្អជាងយើងអញ្ចឹងរឿងវាបិច្រាស់ទៅវិញទេហើយចំពោះការដែលវៀតណាមនាំពាក្យចាមរាមថាវៀតណាមនាំអង្ករចូលមកស្រុកយើងថោកធ្វើឲ្យម៉ាស៊ីនកិនស្រូវដួលនេះមិនមែនជាបញ្ហាទេព្រោះបញ្ហាគឺម៉ាស៊ីនកិនស្រូវរបស់យើងខ្វះថវិកាក្នុងការទិញស្រូវគួតចេញមួយគេបានន័យថាពេលរដូវច្រូតកាត់ហ្នឹងគឺយើងទៅដើមទិញនៅតាមព្រំដែនតាមអីអត់ឈ្នះពាណិជ្ជករវៀតណាមទេអញ្ចឹងក៏អត់មានស្រូវកិនហើយទីមួយអគិសនីរបស់យើងវានៅក្នុងកម្រិតមួយដែលខ្ពស់ជាងប្រទេសជិតខាងអញ្ចឹងតម្លៃដើមវាខ្ពស់អាឡូជីស្ទីកផោះភៀដឹកអញ្ជូនពងផែរបស់យើងតម្លៃយើងប្រៀបធៀបទៅនៅតែខ្ពស់ជាងគេអញ្ចឹងឯបញ្ហាទាំងអស់នេះតម្លៃអង្គរសរុបក្នុងមួយតោននៅតែថ្លៃជាងគេពី50ទៅ100ដុល្លារក្នុងមួយតោនអញ្ចឹងការប្រកួតប្រជែងនេះវាធ្វើឲ្យមិនបានប្រសើរឡើងដោយសារតែមូលហេតុអស់នោះទេហើយពាក្យដែលថាអង្គរវៀតណាមចូលមកប៉ះពាល់ឲ្យបិទរោងម៉ាស៊ីននៃអីនោះគឺជាពាក្យចាមរាមហើយជារឿងតូចតាចទេបាទកន្លងមកម្ចាស់រោងម៉ាស៊ីននៃប្រទេសកម្ពុជាក៏ដូចជាឈ្មួញនាំអង្ករចិញ្ចបានត្អូញត្អែរយ៉ាងខ្លាំងចំពោះស្ថានភាពដ៏អាក្រក់នៃការធ្លាក់ថ្លៃស្រូវអង្ករជាពិសេសបញ្ហាគ្មានទីផ្សារលក់អង្ករដែលខ្លួនមានសូម្បីទីផ្សារក្នុងស្រុកមូលហេតុចម្បងបំផុតត្រូវបានគេស្ដីបន្ទោសទៅលើការបើកដៃឲ្យឈ្មួញវៀតណាមនាំចូលអង្ករមកលក់ចែកចាយក្នុងប្រទេសកម្ពុជាតាមរយៈការលក់បន្ទាបតម្លៃការលាយបន្លំផលិតផលនិងការវេចខ្ចប់មានប្រភពដើមត្រឹមត្រូវក្រសួងពាណិជ្ជកម្មបានសហការជាមួយនឹងសន្និសិទរបស់អង្គការសហប្រជាជាតិស្ដីអំពីពាណិជ្ជកម្មនិងការអភិវឌ្ឍរៀបចំសិក្ខាសាលាស្ដីអំពីការប្រឆាំងនឹងការលក់បង្ខូចថ្លៃនិងវិធានប្រភពដើមទំនិញក្នុងគោលបំណងនៃសិក្ខាសាលានេះគឺផ្សព្វផ្សាយដល់តំណាងមកពីអន្តរក្រសួងស្ថាប័នពាក់ព័ន្ធពាណិជ្ជករអ្នកវិនិយោគអ្នកនាំចេញនិងនិស្សិតឲ្យបានយល់ដឹងអំពីការប្រឆាំងនឹងការលក់បង្ខូចថ្លៃដែលកើតឡើងនៅពេលដែលអ្នកនាំចេញលក់ផលិតផលរបស់ខ្លួនទៅឲ្យប្រទេសនាំចូលក្នុងតម្លៃទាបជាងតម្លៃលក់ទំនិញដូចគ្នាក្នុងទីផ្សារក្នុងស្រុកនិងវិធានការប្រភពដើមទំនិញសម្រាប់កំណត់ប្រភពដើមនៃទំនិញរបស់ប្រទេសនីមួយៗដែលជាគោលការណ៍ដ៏សំខាន់មួយក្នុងការធ្វើពាណិជ្ជកម្មដើម្បីបង្កើនប្រសិទ្ធភាពក្នុងការធ្វើពាណិជ្ជកម្មរបស់កម្ពុជាជ
chỉ môi sạp hiệp ở rốc, chỉ biết xét cao bằng cân tùm hôn bình chỉ cam, chỉ môi nâng tìm sạp sạp hiệp ở rốc, nâng đại cư bình chỉ cam ổn trả chiến. Cả phư bình chỉ cam, chỉ môi nâng sạp hiệp ở rốc, miền ở cầm nán khu phúc, đòi thật nơi chuẩn lọ mà phây prám tàu xam sạp hiệp rồi bởi trăm chân em. Nhi bà tam, ca an rồi bòi đòm sọc sạp hiệp, hỏi bị thiên ca phía đây bị ca lụt mong khối thái, nâu tìm sạp ở rốc cứ chỉ rương chạm bách, đâm bay đã xa tìm sạp ní. Ở sát thế xâm rạp cầm nào sẽ được cách ở bà tế phong đài.